វ៉ាន់ណេតសុវណ្ណភូមិមានលោកដីឡូទទួលបានប្លង់រឹងប្រជាពលរដ្ឋប្រាប់ជាបឋមថាមានគ្រោះថ្នាក់ចរាចរណ៍បាររវាងរថយន្តដឹកដីបើកលបឿនពេលចុះបើកលឿនពេលចុះចំណតបុករះប៉ះរថយន្តស្តារិច2គ្រឿងនិងម៉ូតូមួយគ្រឿងទៀតនៅផ្លូវចំណោតលោកយាយម៉ៅបាទអូនៅម្ដុំយាយម៉ៅបាទយាយម៉ៅពេជ្រនិលនេះបាទក្នុងក្រុងព្រះសីហនុវេលាម៉ោង4កន្លះល្ងាចថ្ងៃទី5ខែធ្នូឆ្នាំ2019នេះបណ្ដាលឲ្យបុរសអ្នកជិះម៉ូតូរងរបួសធ្ងន់បាក់ជើងក្នុងនោះបាទរថយន្តធំបានក្រឡាប់ធ្លាក់ផ្លូវដែរបើតាមពរដ្ឋថាអ្នកបើកបររថយន្តដឹកដីបង្កហេតុជាយុវជនវ័យក្មេងត្រូវបានប្រជាពលរដ្ឋនាំគ្នាជួយគាស់យកចេញពីរថយន្តដែលក្រឡាប់នោះផងដែរប៉ុន្តែមានរងរបួសមិនមានរងរបួសធ្ងន់ធ្ងរទេនឹងថាក្រោយមកយុវជនអ្នកបើកបររូបនោះបានរំដោះខ្លួនរត់គេចបាត់ដែលតំណងជាដោយសារខ្លាចកើតមានអំពើហិង្សាពីមហាជនដែលចោមរមើលបាទនេះហើយបាទដោយសារការមិនប្រុងប្រយ័ត្នបាទរថយន្តធំធំនេះបាទដឹកដីដឹកអីនេះបើនិយាយទៅពីមុនមកឃើញអ្នកបើកបររថយន្តដឹកដីនេះក្មេងក្មេងណាស់បាទបើនិយាយទៅបើកបរនិយាយប្រហើនហ្មងអ្នកខ្លះបើកប្រហើនហ្មងមិនដឹងថាយ៉ាងម៉េចឬមួយផ្លូវឡើងផ្លូវចុះយ៉ាងម៉េចទេអញ្ចឹងបានសនំពោទៅដល់បងប្អូនក្មួយដែលជាអ្នកបើកបរបាទរថយន្តធុនធ្ងន់បាទមិនថាឡានដឹកដីមិនថាកុងតឺន័រមិនថាឡានអីឲ្យតែឡានធុនធ្ងន់ដឹកទំនិញបាទអញ្ចឹងបើកបរត្រូវតែប្រុងប្រយ័ត្នបាទប៉ះគេប៉ះឯងអញ្ចឹងមិនស្រួលទេបាទអញ្ចឹងដូចឡានដឹកដីចេញមកពីខេត្តព្រះសីហនុអញ្ចឹងបាទនៅចំណតយាយម៉ៅបាទពេជ្រនិលហ្នឹងបាទអញ្ចឹងបានថារាល់ការបើកបរទាំងអស់បាទសម្រាប់អ្នកបើកបរត្រូវមានការប្រុងប្រយ័ត្នបាទឲ្យជាប់បាទគ្រប់វិនាទីបាទមិនអាចធ្វើប្រហែសបានទេតរដល់ពេលឡានយើងឈប់បាទយើងចុះទៅលើឡានហើយអាហ្នឹងបានថាយើងមានសុវត្ថិភាពបើសិនបើយើងកំពុងតែបញ្ជាធ្វើចរាចរណ៍លើគ្រឿងរថយន្តនេះទេបាទគឺថាវិនាទីណាក៏ដោយគេថាគ្រោះថ្នាក់ដោយយថាហេតុយើងមើលមិនឃើញបាទពេលវេលាខាងមុខអញ្ចឹងបាទសនំពរដល់បងប្អូនបាទបងប្អូនក្មួយក្មួយបាទដែលជាអ្នកបើកបររថយន្តគ្រប់ប្រភេទបាទត្រូវតែចេះប្រុងប្រយ័ត្នព្រោះថាគ្រោះថ្នាក់ចរាចរណ៍នៅស្រុកខ្មែរនេះបាទបើនិយាយទៅគ្រោះថ្នាក់សឹងរាល់ថ្ងៃបាទសឹងរាល់ថ្ងៃមិនសឹងរាល់ថ្ងៃគឺរាល់ថ្ងៃហ្មងបាទគ្រប់ទីកន្លែងទាំងអស់បើនិយាយទៅបាទអញ្ចឹងសនំពរទៅដល់អ្នកបើកបរទាំងឡាយសូមធ្វើយ៉ាងណាបាទត្រូវចេះបើកបរប្រុងប្រយ័ត្នបាទខ្លួនឯងឲ្យប្រុងប្រយ័ត្នមែនតើបើក្លាប់ងាប់តឯងមានអីទេបាទខ្លាចមកប៉ះពីបុកគេបុកអីចឹងហ្នឹងហើយនឹងដោយសារការធ្វេសប្រហែសរបស់យើងអញ្ចឹងបើធ្វេសប្រហែសរបស់យើងកាលណាយ៉ាងណានោះបើថាបើកយ៉ាងម៉េចទៅក្លាប់ភ្លូកងាប់ម្នាក់ឯងទៅបាទកុំឲ្យប៉ះពីគេអញ្ចឹងដូចថ្ងៃមុនអញ្ចឹងនៅផ្លូវ60ម៉ែត្រអញ្ចឹងបាទមានរថយន្តដឹកដីមួយដែរបាទបុកនារីម្នាក់នោះដែលធ្វើការនៅខាងវត្ថុបាទនៅតែវត្ថុណាទេតែខ្ញុំទទួលព័ត៌មានមិនសូវច្បាស់ដែរបាទគឺថាមានគេរាយការណ៍មកថាឥឡូវនេះបាទមនុស្សអ្នកបើកបរនៅស្នងការរាជធានីភ្នំពេញបាទហើយរីឯឡានក៏នៅក្នុងដែរតែសំណុំរឿងឡើងមកដល់សាលារាជធានីភ្នំពេញហើយបាទតុលាការរាជធានីភ្នំពេញហើយបាទមិនដឹងថាដោះស្រាយយ៉ាងម៉េចទេបាទអ្នកក្រងរបួសនៅដេកប៉ែតយ៉ាងទៅបាទហើយអ្នកបង្កគឺនៅក្នុងបាទកន្លែងឃុំខ្លួនយ៉ាងទៅបាទអញ្ចឹងមិនថាដោះស្រាយយ៉ាងណានៅខាងប្រព័ន្ធតុលាការហើយដល់តុលាការគឺតុលាការហើយបាទបរិយាអញ្ញាណាបរិយាអញ្ញារងណាក្នុងសាលារាជធានីភ្នំពេញហ្នឹងបាទដោយរឿងថ្ងៃមុនអញ្ចឹងបាទអាគេវាយតបគ្នាចង់ងប់បាទមានចៅក្រមនិងបរិយាអញ្ញារងនោះបាទក្នុងសាលាដំបងរាជធានីភ្នំពេញបាទបានដោះលែងចេញក្រៅឃុំបាត់បាទសំណងការខូចខាតឬយ៉ាងម៉េចទេបាទអត់តបានសួរលោកសែនបូណាផងនេះបាទតាមរយៈពេលហ្នឹងបាទអរគុណណាស់អញ្ចឹងបានថាក្នុងការរាល់ការបើកបរទាំងអស់បាទត្រូវចេះប្រុងប្រយ័ត្នបាទនិយាយឲ្យនិយាយទៀត
bà đò bà nhẹ đẹp chế bà bò bà ở con này.